ជម្រាបសួរបងប្អូនថ្ងៃនេះយើងនិយាយអំពីឡានថ្មីឡានទឹកនិងឡានអគ្គិសនីតាមពិតឡានអគ្គិសនីដូចជាមិនបាច់និយាយច្រើនទេយើងនិយាយអំពីឡានថ្មីឡានទឹកក្នុងទីផ្សារពិភពលោករួមជាមួយនឹងទីផ្សាររបស់ប្រទេសកម្ពុជាហើយនឹងការផ្លាស់ប្ដូររបស់ទីផ្សារធំមួយក្នុងប្រទេសកម្ពុជាបងប្អូនមើលនៅក្នុងនេះគឺដកស្រង់ពីតិន្នន័យឬក៏ statistics របស់ Co Automobile តែជា website នឹងការទិញលក់នៅវិកលថ្មីយើងឃើញថាតម្លៃឡានបានធ្លាក់ចុះក្នុងរយៈពេល2ឆ្នាំជាប់គ្នាហើយបើធៀបជាមួយនឹងឆ្នាំទៅឡានឡើងតែ47ដុល្លារទេ47ពីចន្លោះអាចស្ដាយពី42ដល់47ដុល្លារគឺកម្រិតឡើងគឺឡើង 0.6% តែប៉ុណ្ណោះហើយ ATP របស់វាគឺក្នុងលបាក់ 48,165 នៅក្នុងការលក់ដូរមួយគ្រឿងមែនតើទៅមានមូលហេតុ3ដែលធ្វើឲ្យតម្លៃឡានហ្នឹងមានបញ្ហានៅក្នុងពេលបច្ចុប្បន្នឡានថ្មីណាតម្លៃទី1ទីផ្សារពិភពលោកនៅក្នុងរបត់ពិភពលោកដែលយើងឃើញដំបូងណាគឺការផ្ដល់ប្រាក់កម្ចីតាមរយៈធនាគារឬក៏ loan មានការកែប្រែគឺ high interest rate ការលើកឡើងនៅរបាឬក៏អត្រាការប្រាក់ខ្ពស់នៅស្រុកខ្មែរអត្រាការប្រាក់ 0.7 0.8 អបញ្ហាតែនៅស្រុកគេ 0.5 0.6 គឺបញ្ហាខ្លាំងចំណែកឯបញ្ហាទី2គឺ demand មានថាតម្រូវការរបស់ប្រជាជនទូទាំងសកលលោកទូរួមប្រទេសកម្ពុជាផងដែរតែដូចជាមួយនឹងតម្រូវការឡាននេះនឹងសេដ្ឋកិច្ចធ្លាក់ចុះណាសេដ្ឋកិច្ចធ្លាក់ចុះអត្រាការប្រាក់ថ្នាក់ក្នុងកម្រិតខ្ពស់តម្រូវការហ្នឹងវាមានការធ្លាក់ចុះដូចគ្នាដែរនឹងរឿងទី2រឿងទី3បងប្អូនរឿងទី3ដែរយើងឃើញហ្នឹងគឺតាក់ទងជាមួយនឹងការផ្គត់ផ្គង់ inventory មិនថា spare part មិនថាគ្រឿងបង្គុំឬក៏ក្រុមហ៊ុនផលិតឡាននៅក្នុងពេលបច្ចុប្បន្ននេះការឡើងរហូតដល់ 2.77 លានខ្លាំងមានអ្នកផ្គត់ផ្គង់ច្រើនអ្នកប្រើតិចអ្នកទិញតិចហើយតម្រូវការក៏កាន់តែតិចដែរនេះគឺជារឿងដែរឡាននៅលើពិភពលោកចាប់ផ្ដើមធ្លាក់រយៈពេល2ឆ្នាំនៅក្នុងកម្ពុជាយើងក៏យើងឃើញឡានធ្លាក់ដែរហើយការប្រគួតប្រជែងជាមួយនឹងឡានអគ្គិសនីផងឡានសាំងក៏បង្កើតនៅរូបរាងថ្មីមួយផ្សេងទៀតសាំងកាត់អគុយខ្លះទៀតកាត់ទៅដល់អគ្គិសនីទៀតមានថាលាយបញ្ចូលគ្នាណាគេធ្វើ function ហើយ spare part ក៏ធ្លាក់ចុះតម្លៃឡានផលិតតាមគ្រឿងនីមួយៗប៉ុន្តែខ្មែរយើងមានឡាន10000ជាង20000 30000 20000ជាងជីស្រួល10000ជាងរៀងរងប្រាក់តិចហ្នឹងគឺជាអ្វីដែលយើងឃើញកំពុងតែកើតមាននៅក្នុងទីផ្សារឡានក្នុង data ឬក៏ទិន្នន័យរបស់ Co Vehicle ដដែលហ្នឹងក៏គេបានបង្ហាញអំពីការចុះតម្លៃឬក៏ការផ្ដល់ promotion ក្នុងរយៈពេល1ខែការផ្ដល់ promotion ឬការចុះតម្លៃពី 5.9 ហ្នឹងផ្លាស់ប្ដូរមក 6.2 យើងឃើញថាត្រឹមតែ1ខែហ្នឹងការផ្ដល់ឬក៏ការតម្លាភាពឬក៏ incentive របស់នៃឡានថ្មីដែលបង្កើតឡើងហ្នឹងគឺផ្ដល់ជូនក្នុងកម្រិតខ្ពស់ដើម្បីទាក់ទាញប្រើពីពួកអីបងប្អូនមែនទេតម្រូវការឡានវាចាប់ផ្ដើមប្រសើរយឺតមិនខ្លាំងគឺប្រសើរយឺតអាចនិយាយថាវាយឺតស្បើតយកតែម្ដងបើប្រៀបជាមួយនឹងពេលវេលាតែសេដ្ឋកិច្ចពិភពលោកជួបប្រទះនឹងវិបត្តិ COVID ហ្នឹងគឺមានការកើនឡើងយឺតយ៉ាវខ្លាំងមែនទែនហើយតម្រូវការវានៅតែបន្តដូចនេះសម្រាប់ឡានថ្មីនៅក្នុងពេលបច្ចុប្បន្ននេះហើយសម្រាប់នៅក្នុងមួយឆ្នាំខាងមុខទៀតគេជឿជាក់ថាក្នុងវិបត្តិសេដ្ឋកិច្ចវានៅតែបន្តទៅធ្លាក់ថ្លៃហើយទូទៅគឺធ្លាក់ថ្លៃចុះសម្រាប់ឡានជួសវាជួបនៅបញ្ហាច្រើនយើងអាចនិយាយថា3ចុះនៅក្នុងបញ្ហាណាបងប្អូនឥឡូវមុនទៅដល់ឡានជួសយើងកំដៅទៅដល់ឡានអឺរ៉ុបនាំបងប្អូនយើងនិយាយអំពីការកែប្រែទំហំទីផ្សារនៃឡានជួសនៅក្នុងស្រុកខ្មែរងាយយល់សម្រាប់បងប្អូនមានបងប្អូនខ្លះក៏ធ្លាប់និយាយណាហើយខ្ញុំក៏មិនបានបកស្រាយពាក្យរបស់គាត់នៅពេលដែលគាត់បាននិយាយគាត់បាននិយាយថាទីផ្សារឡានជួសនៅក្នុងស្រុកខ្មែរអត់ងាប់ទេអត់ស្លាប់ទេវានៅតែបន្តមានអញ្ចឹងនៅពេលហ្នឹងខ្ញុំបាននិយាយថានៅវៀតណាមគឺយើងឡើងឃើញឡានចាស់ហើយឡានចាស់របស់វៀតណាមណាបន្ទាប់ពីគោលនយោបាយរបស់វៀតណាមបដូរផ្លាស់ឡានចាស់ស្ទើរតែរត់គ្មានលើកគ្មានអងផ្លូវអញ្ចឹងខ្ញុំចង់តបពាក្យគាត់នៅនេះគេលោកគាត់បានស្ដាប់វីដេអូហ្នឹងណាហើយក៏ជូនសម្រាប់បងប្អូនជាគំនិតដែរបងប្អូនមែនតែនទៅទីផ្សារជជុះឡានជជុះមិនងាប់ទេប៉ុន្តែទីផ្សារឡានជជុះនាំចូលគឺងាប់នៅក្នុងសហរដ្ឋអាមេរិកក៏មានឡានជជុះដែរប៉ុន្តែឡានមកជុះនៅក្នុងមកទឹកនៅក្នុងស្រុករបស់គេមិនជជុះនាំចូលទេហើយកម្ពុជាយើងកាលណាបើវិវត្តខ្លាំងឬក៏មានគោលយោបាយនៃការកែប្រែដោយវៀតណាមណា
ឡានទៅជួសយកចូលក្នុងមួយប្រហែលឆ្នាំទៅទៀតឬថាមួយទសវត្សរ៍ឬក៏10ឆ្នាំទៅទៀតប្រហែលជាអាចងាប់តែខ្លួនឯងពីព្រោះគ្មានអ្នកនាំចូលគ្មានអ្នកនាំចូលខ្ញុំលើកហេតុផលងាយងាយបងប្អូននៅពេលដែលប្រទេសអភិវឌ្ឍគេព្យាយាមបិទនៃការនាំចូលរថយន្តមួយទឹកដោយសារអីដោយសារតែសន្ទុះនៃការផលិតនៅក្នុងស្រុករបស់គេមានហើយហើយតម្លៃឡាននៅក្នុងពេលបច្ចុប្បន្ននឹងវាស្ទើរតែប្រគួតប្រជែងជាមួយនឹងឡានជជុះបានបងប្អូនយើងឃើញច្បាប់មួយច្បាប់មួយនឹងវាវិវត្តទៅការបិទការនាំចូលឬក៏វិវត្តដែលធ្វើឲ្យអ្នកនាំចូលនឹងក៏ប្រប៉ានាំចូលតែម្ដងច្បាប់មួយនៅក្នុងប្រទេសកម្ពុជាគឺកម្រិតឆ្នាំឡានជជុះណាក្រោមហេតុផលការពារបរិស្ថានកម្រិតឆ្នាំដែលចាស់ចាស់ពេកគឺលែងឲ្យនាំចូលទី1នេះយើងនិយាយថារាល់ថ្ងៃនេះមានតែគោលនយោបាយរបស់រដ្ឋថាវិបាលដែលមិនទទួលបានការឧបត្ថម្ភធនពីអង្គការសង្គមស៊ីវិលឬក៏អង្គការក្រៅរដ្ឋវិបាលឬក៏គម្រោងរបស់អ្នកណាមួយផងគ្រាន់តែជាគម្រោងរបស់រដ្ឋវិបាលដែលចង់លើកស្ទួយឡានផលិតនៅក្នុងស្រុករបស់ប្រទេសកម្ពុជាណាបានកម្រិតឆ្នាំចុះបើសិនបើបងប្អូនសម័យមើលនៅពេលដែលរដ្ឋវិបាលគាត់មានគម្រោងពង្រឹងឬក៏ជំរុញទីផ្សារឡានផលិតនៅក្នុងស្រុកឲ្យមានការលក់ចេញឲ្យគ្រប់ដំដាប់ទៅលើទីផ្សារនៅក្នុងប្រទេសកម្ពុជាតើវាស្នាឡានទៅជួទៅជាយ៉ាងណាទី1ហើយបើសិនជារដ្ឋាភិបាលទទួលបានគម្រោងណាមួយតើតើជាមួយនឹងបរិស្ថានក្នុងការថែរក្សាបរិស្ថានបិទលែងឲ្យមានការនាំចូលគឺប្រជាជនក៏លែងតវ៉ាដែរដោយសារតែតម្លៃនៃការផលិតនៅក្នុងស្រុករបស់យើងនេះវាស្ទើរតែប្រកួតប្រជែងជាមួយនឹងតម្លៃឡានថ្មីឧទាហរណ៍ឡានប្រុស012តម្លៃក្បែរ20000ជាង20000ជាងណាបងប្អូនថែមលុយតែប្រហែល1000ទិញអារ៉ៃបាន25000ហើយបើចង់ទិញអាលឺអារ៉ៃគុណភាពលឺអារ៉ៃទិញអារ៉ាស់ក្នុងសម្រាប់ Toyota Chevrolet ឬក៏ឡាននៅក្នុងដែលផលិតជាឡានតំណាងឲ្យប្រទេសកម្ពុជាក៏តម្លៃបាក់ផែនហ្នឹងដែរហើយបងប្អូនថាមានមិនអាចឬនឹងកាត់ឡានខ្ញុំប្រាប់បងប្អូនកើតហើយបើបងប្អូនមិនស្គាល់ប្រទេសណាដែលបិទការនាំចូលណាកុំឲ្យទៅពិបាកសិក្សាប្រទេសជឿនលឿនឥណ្ឌូនេស៊ីយកលេសបិទនងការមិនឲ្យនាំឡានជជុះចូលទេឥណ្ឌូនេស៊ីហ្នឹងណាក្រោមហេតុផលថាបំពុលបរិស្ថានប៉ុន្តែធៀបពិតមិនមែនរឿងបរិស្ថានទេគឺរឿងឥណ្ឌូនេស៊ីចង់ជំរុញឲ្យមានកំណើននៃការប្រើប្រាស់ឡានផលិតនៅក្នុងស្រុកបើបងប្អូនអត់ជឿគឺបងប្អូនអាចឆែកបានហើយក្នុងទីផ្សារសពថ្ងៃតាក់ទងជាមួយនឹងទីផ្សារឡានជជុះណាបើបងប្អូននាំចូលឡានជជុះគាត់នៅមានកំណត់វិជ្ជមានអវិជ្ជមានថាវាមិនអាចកើតឡើងទេណាខ្ញុំចង់ប្រាប់បងប្អូនថាក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយដល់ឡានជជុះគ្របដណ្ដប់ប្រទេសកម្ពុជាដែលយើងឃើញណាបើនិយាយពី5ឆ្នាំមុនគឺ 92% ឡានថ្មីមានតែ 8% ឥឡូវផ្លាស់ប្ដូរហើយតាមការប្រកាសថ្មីគឺឡានជជុះបច្ចុប្បន្នមានទីផ្សារគ្របដណ្ដប់ត្រឹមតែ 55% ហើយឡានថ្មីកើនឡើងរហូតដល់ 45% អានេះទើបតែការចាប់ផ្ដើមនៃយុគថ្មីឬក៏ពេលវេលាថ្មីដែលកម្ពុជាមានក្រុមហ៊ុនឬក៏រោងចក្រដំឡើងនៅក្នុងប្រទេសកម្ពុជាស្រាប់ទី1ណាទី2គឺជាទីផ្សារប្រគួតប្រជែងថ្មីដែលឡានថ្មីបច្ចុប្បន្ននេះលែងលក់យកតម្លៃហើយគឺផលិតតាមកម្រិតគុណភាពផលិតតាមតម្រូវការទីផ្សារប្រហែល10000ជីបាន20000ជីបាន30000ជីបានវាជាការផ្លាស់ប្ដូរទីផ្សារមួយដែលបងប្អូនអត់អាចប្រកែកបានទេតែឡានជជុះនៅស្រុកខ្មែរក៏វាមិនងាប់ភ្លាមដែរនៅពេលដែលដល់ដំណាក់កាលមួយដែលរដ្ឋាភិបាលត្រូវការជំរុញគឺអាចបិទបានទី1ទី2បំបិទដំឡើងដំឡើងពុនឲ្យវាកាន់តែខ្លាំងទី3កម្រិតឆ្នាំកម្រិតឆ្នាំណាកម្រិតឆ្នាំហ្នឹងឲ្យកាន់តែគិទៅស្ទើរថ្មីតែម្ដង5ឆ្នាំឡានប្រើ5ឆ្នាំទើបនាំចូលបានហើយបើធៀបជាមួយនឹងអាការយកមកមានពុនច្រើនផងអីផងប្រៀបធៀបជាមួយនឹងតម្លៃឡានផលិតនៅក្នុងស្រុកឬក៏ឡានថ្មីនាំចូលនៅក្នុងស្រុកដែលមានការលើកពុនច្រើនគឺថោកឡានថ្មីថោកជាងឡាននាំចូលឬក៏ក្បែរគ្នាឬក៏ខុសក្រោមគ្នាតិចគឺវាចប់ដល់បោរីបោឯងអានេះគឺជាទស្សនៈដែលវាមិនច្បាស់ទេថាវានឹងអាចកើតឡើងប៉ុន្តែវាជាទំនោរដែលវានឹងទៅឬក៏ជាកន្លងដែលវានឹងអាចកើតឡើងហើយវាបានកើតឡើងតាមបណ្ដាប្រទេសផ្សេងៗនៅក្នុងនឹងបើក៏វាបានកើតឡើងសូម្បីតែឥណ្ឌូនេស៊ីផងដែរហើយបើបងប្អូនមើលក្បែរខ្លួនណាវៀតណាមហើយថៃគឺបានធ្វើរូបមន្តនឹងហើយពុនទៅលើឡានមួយទឹកនាំចូលនឹងគឺ 200% នៅថៃបើវៀតណាមខ្ញុំអត់ច្បាស់ទេហើយកម្រិតឆ្នាំទៀតក្រោម5ឆ្នាំនៃការនាំចូលដែលធ្វើឲ្យតម្លៃឡានថ្មីនិងឡានមួយទឹកនោះវាប្រកួតប្រជែងជាមួយតម្លៃគ្នាខ្លាំងមែនទែនអញ្ចឹងបានយើងឃើញដងផ្លូវនៅតាមដងផ្លូវថៃនៅតាមដងផ្លូវវៀតណាមកម្ររឃើញឡានមួយទឹកភាគច្រើនបច្ចុប្បន្ននេះណា
បងប្អូនទៅវៀតណាមឥឡូវគឺកម្រឃើញឡានមួយទឹកវាមិនមែនថាអត់ជិះទេមានតែវាកម្រឃើញហើយសម្បូរឡានកែឆ្នៃច្រើនជាងនៅថៃសម្បូរឡានកែឆ្នៃជាឡានមួយទឹកកែឆ្នៃធ្វើជាឡានដឹកកសិផលលក់ឬក៏ឡានដឹកទំនិញលក់ទៅមានថាយកឡានមួយទឹកមកកែឆ្នៃជារូបរាងផ្សេងផ្សេងទៀតហើយសម្បូរឡានដែរឡានមួយទឹកនៅក្នុងស្រុកគឺអត់បដិសេធបានថាវាអត់មានគឺវាមានតែបើសិនតែឡានមួយទឹកនាំចូលគឺពិបាកហើយនេះគ្រាន់តែជាអ្វីដែលខ្ញុំលើកយកមកបង្ហាញឬក៏លើកយកមកជជែកណាវាអាចស្ថិតនៅក្នុងគំនិតមួយដែលបងប្អូនមិនអាចទទួលយកបានមិនអាចទទួលយកឃើញថាខុសហើយក៏មិនប្រកាសថាត្រូវខ្ញុំនិយាយហ្នឹងក៏មិនប្រកាសត្រូវថាត្រូវដែរគ្រាន់តែបងប្អូនអាចសង្កល់ឬក៏គិតថាវាជាទស្សនៈមួយដែលបងប្អូនបានលើអាចទទួលយកបានឬក៏ខកខានអីបងប្អូនមិនពេញមិនថែមមកវិញសូមអរគុណសូមជម្រាបលា